មុខរបរចិញ្ចឹមខ្មុំតាមបែបធម្មជាតិកំពុងពេញនិយមខណៈការទទួលផលអាចប្រកួតប្រគងដម្រូវការទីផ្សារហេស្ជ្ជៈព ույ កម្លាំងក្រត់ទទួលយកធម្មផលជាមួយក្រត់ មុខរបរចិញ្ចឹមឃុំក្នុងប្រអប់ឬកេះតាមបែបធម្មជាតិកំពុងតែពេញនិយមជាមួយនឹងមុខរបរចិញ្ចឹមឃុំតាមបែបធម្មជាតិនេះដើម្បីអាចរក្សាតម្លៃក៏ដូចជាទំហំទីផ្សារអ្នកចិញ្ចឹមឃុំភេកច្រើនបាននាំគ្នាចងក្រងបង្កើតជាសហគមន៍ចិញ្ចឹមឃុំយកទៅឃុំលក់ដោយអ្នកដែលមានប័ណ្ណវិសោធន៍ច្រើនជួយណែនាំអ្នកដែលមានប័ណ្ណវិសោធន៍ពេញធ្វើយ៉ាងណាអាចចិញ្ចឹមនិងទទួលបានទិន្នផលល្អទាំងអស់គ្នាក្នុងនាមជាលក្ខណៈគ្រូសាអ្នកចិញ្ចឹមសัตว์ឃុំ អ្នកស្រីសោជាតជាសហស្ថាបនិកកសិដ្ឋានចិញ្ចឹមឃុំធម្មជាតិបរៃហានីមានទីតាំងនៅឃុំកោះសំរោងស្រុកកំពង់សៀមខេត្តកំពង់ចាមដោយផ្ដើមចេញពីការចិញ្ចឹមលើកដំបូងត្រឹមតែពីទៅបីធုံតែប៉ុណ្ណោះតែសពថ្ងៃនេះបានពង្រីករហូតដល់ទៅជាង100ធုံហើយក្នុងមួយធုံមានចាត់ពី8ទៅ10បង្គងនោះបានប្រាប់ឲ្យដឹងថាការរៀនចិញ្ចឹមឃុំមិនចំណាយពេលវេលាយូរឡើយប៉ុន្តែគួរតែរៀនពីបច្ចេកទេសចិញ្ចឹមថែទាំពីអ្នកដែលមានចំនួនជាច្រើនត្រឹមត្រូវ អ្នកស្រីបានប្រាប់ឲ្យដឹងទៀតថា ការចិញ្ចឹមឃុំមានច្រើនដំណាក់កាលព្រោះតែជាដំបូងកសិករត្រូវជ្រើសរើសទីតាំងដែលល្អដូចជាកន្លែងសម្បូរប្រេឈើសម្បូរផ្កាឬចម្ការឈើហូបផ្លែជាដើមហើយតំបន់នោះមិនមានការប្រើប្រាស់ធនាំពលកសិកម្មឬការប្រើប្រាស់សារធាតុគីមីផ្សេងៗទៅការចិញ្ចឹមឃុំអាចផលិតទឹកបានច្រើនចំពោះទីតាំងដាក់កែះឬក៏ធុងចិញ្ចឹមឃុំត្រូវដាក់នៅឲ្យឆ្ងាយពីកន្លែងដែលមានមនុស្សអ៊ូអរច្រើនឬក្បែរផ្លូវធ្វើដំណើរនឹងមិនឲ្យគាកគ្នាពេកនោះទេ ជាវៀងការដាក់ធុងទល់មកគ្នាបើទីតាំងចិញ្ចឹមខ្មុំល្អគឺត្រូវមានប្រភពផ្កា៣ដងក្នុងមួយឆ្នាំមានប្រភពតឹងឬមានសម្ដាមគ្រប់គ្រាន់មានមូលំតែក៏ត្រូវមានពន្លឺគ្រប់គ្រាន់ផងដែរម្ចាស់កាស َيْ ស្ថានចិញ្ចឹមខ្ុំបារាយហានីបាននឹងដូចថា ការងារដម្បងគឺការធ្វើប្រអប់ឬក៏កែបង្កងឬហៅថាការសាងសង់ទីជ្រោកដើម្បីឲ្យខ្មុំប្រម៉ែប្រមូលគ្នាវាដើម្បីឲ្យរស់នៅរៀបបាយតាមកលាយសិមសិងឲ្យចូលមកស្នាក់នៅបង្កើតកូនចៅលើបង្កងដែលបានរៀបចំក្នុងប្រអប់តាមលក្ខណៈបច្ចេកទេសត្រឹមត្រូវលក្ខណៈបច្ចេកទេសនៃការធ្វើកែះឬក៏ធុងចិញ្ចឹមបច្ចុប្បន្នកសិករអាចសិក្សាធ្វើដោយខ្លួនឯងបានដោយមិនចាំបាច់ទិញពីក្រៅប្រទេសដូចពេលមុននោះឡើយអ្នកស្រីបន្តថា ទឹកខ្មុំដែលកសិករផលិតបានជាទឹកខ្មុំសុទ្ធល្អដោយទឹកខ្មុំធម្មជាតិដែរនិងមានម្រៅការខ្ពស់លើទីផ្សារនៅរដូវប្រាំងសម្បូពកាឈើការប្រមូលផលទឹកខ្មុំត្រូវធ្វើរយៈពេលពី15ថ្ងៃទៅមួយខែម្ដងពិសេសជាងនេះទៅទៀតក៏មានប្រភពទឹកខ្មុំដែលផលិតពីលំអងផ្កាកកនិងលំអងផ្កាឈើហូបផ្លែផ្សេងៗទៀតផងដែរ ហើយបកបួនជួនក្នុងរដូវសម្បូព្ការឈើមេខ្មុំកើតកូនបានល្អគឺចិញ្ចឹមខ្មុំមួយធុងអាចប្រមូលផលម្ដងបានទឹកខ្មុំចាប់ពី3ទៅ5លីត្រអណោហើយសេចក្ដីបើកំឡុងគ្រត់តទូយកធម្មផលជាមួយគ្រត់